រីករាយស្វាគមន៍បងប្អូនដែលចូលមកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំមានគន្លឹះពិសេសសម្រាប់ប្រាប់បងប្អូនអរគ្នាក្នុងការរកលុយជាមួយនឹង YouTube ក៏ដូចជាក្នុងការរកលុយជាមួយនឹង Social Media ជាច្រើនដូចជា YouTube TikTok Page Facebook Page ឬក៏ Vlogger អូខេអញ្ចឹងចំណុច 3-4 ចំណុចនេះគឺជាចំណុចដែលសំខាន់សម្រាប់ឲ្យបងប្អូនរកលុយស្ដាប់ខ្ញុំឲ្យដល់ចប់បងប្អូននឹងដឹងពីរបៀបរកលុយជាមួយនឹង YouTube យើងត្រូវដាក់ចិត្តហៅថាដូវីនីដាក់ចិត្តធ្វើវាឲ្យបានឧបមាថាបងប្អូននិយាយថាខ្ញុំអត់ចេះធ្វើអូខេបើសិនជាបងប្អូនអត់ចេះធ្វើតែបងប្អូននៅតែទិញពាក្យថាអត់ចេះធ្វើរហូតអញ្ចឹងយើងមិនអាចធ្វើបានអញ្ចឹងការធ្វើវីដេអូឧទាហរណ៍ខ្ញុំថាធ្វើ YouTube អញ្ចឹងបងប្អូនត្រូវដាក់ចិត្តដាក់កាយធ្វើវីដេអូ YouTube ឥឡូវខ្ញុំឧទាហរណ៍ថាបងប្អូនចាប់ផ្ដើមពីថ្ងៃនេះអញ្ចឹងថ្ងៃទី1បងប្អូនធ្វើ1វីដេអូថ្ងៃទី2 2វីដេអូអាច3វីដេអូតាមតែលទ្ធភាពអញ្ចឹងធ្វើកាន់តែច្រើនវីដេអូយើងកាន់តែច្រើនឥឡូវបងប្អូនសាកសម័យថាបងប្អូនមាន200វីដេអូបងប្អូនមាន2000វីដេអូបងប្អូនមាន10000វីដេអូបងប្អូនមាន20000វីដេអូបងប្អូនមាន100,000វីដេអូអញ្ចឹងវីដេអូរបស់យើងកាន់តែច្រើនទៅលើប្រព័ន្ធទៅលើបណ្ដាញ YouTube អញ្ចឹងបងប្អូនសាកសម័យមើលគេតែងតែមើលឃើញវីដេអូរបស់យើងហើយឲ្យទៅវីដេអូរបស់យើងច្រើនទៅលើ YouTube អូខេអញ្ចឹងកាន់តែធ្វើលឿនកាន់តែជោគជ័យកាន់តែមានអ្នក Subscribe លឿនចឹងបងប្អូនមើល Channel ខ្ញុំពីមុនអត់សូវមានអ្នក Subscribe តែឥឡូវមិនថាម៉េចទេវាគ្រាន់បើជាងមុនបាទគ្រាន់បើជាងមុនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនដាក់ចិត្តដាក់អារម្មណ៍ចិត្តផ្ចង់ក្នុងការធ្វើវីដេអូឲ្យបានច្រើនដែលអាចធ្វើបាន10000វីដេអូបងប្អូនសាកសម័យមកបើសិនជាបងប្អូនមាន100,000វីដេអូអញ្ចឹងបងប្អូនសប្បាយចិត្តអញ្ចឹង100,000វីដេអូនៅក្នុងប្រព័ន្ធ YouTube គឺច្រើនមែនតើណាបងប្អូនច្រើនមែនតើអញ្ចឹងมันអាចច្រឡោះអ្នកណាម្នាក់នេះអញ្ចឹងគេមកឃើញនោះមកឃើញអ្នកនេះមកឃើញអញ្ចឹងវាច្រើនមែនតើបងប្អូនគឺ10000វីដេអូ20000វីដេអូ100,000វីដេអូគឺច្រើនមែនតើអញ្ចឹង YouTube គេតាម suggest វីដេអូរបស់យើងពោលវីដេអូរបស់យើងច្រើនទៅលើ social media YouTube ហ្នឹងអូខេអញ្ចឹងការរកលុយជាមួយ YouTube បងប្អូនគិតថាខ្ញុំអត់ចេះទេអញ្ចឹងបងប្អូនត្រូវតែរៀនអាចសិក្សាតាម channel ខ្ញុំបាទក៏បានឬក៏សិក្សាជាមួយនឹងលោកគ្រូដែលគាត់រៀបច្បងរបស់ខ្ញុំក៏បានអញ្ចឹងបងប្អូនរៀនតាមគាត់អញ្ចឹងរបៀបធ្វើវីដេអូបរទេសបងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំតើគេធ្វើរបៀបណាហើយថតប្លុកអីគេថតអ្វីដែលបរទេសចូលចិត្តដូចជា primitive cooking blogger ហើយនឹងstory ជាដើមរឿងខ្លីៗជាដើមនេះគឺជាវីដេអូដែលពេញនិយមឲ្យបរទេសចូលចិត្តបំផុតជាពិសេសគឺវីដេអូ primitive ហើយនិងវីដេអូ cooking ហើយមួយទៀតគឺ DIY ប្រហែលវីដេអូនេះគឺសំខាន់ណាស់សម្រាប់បងប្អូនអរគ្នាបើសិនជាបងប្អូនអត់ចេះបងប្អូនអាចធ្វើតាម channel របស់គេបងប្អូន search មើលពាក្យថា primitive ឬក៏បងប្អូនចូលចិត្តធ្វើ DIY ចឹងបងប្អូនធ្វើតាមគេនោះបងប្អូននឹងជោគជ័យហើយការរកលុយ YouTube គឺមិនពិបាកបើសិនជាយើងព្យាយាមអត់ធ្មត់អំណត់អូខេហើយមួយទៀតគឺការដាក់ចិត្តហ្នឹងហើយហៅថា Dominion ហ្នឹងគឺ
អ្វីដែលសំខាន់ចិត្តយើងនេះចង់ចិត្តយើងនេះចង់ធ្វើវាចង់រកលុយបើសិនជាបងប្អូនថាខ្ញុំដាក់ចិត្តដាក់កាយធ្វើរកលុយជាមួយនឹង YouTube អញ្ចឹងបងប្អូនប្រកាសជាយកមុខរបរ YouTube ជាមុខរបររបស់ខ្លួនហើយអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តធ្វើរាល់ថ្ងៃណានេះហៅថាដាក់ចិត្តដាក់កាយធ្វើរាល់ថ្ងៃមិនបោះបង់ចោលអញ្ចឹងមួយចំនួនតូចតែគាត់បោះបង់ចោលគាត់ធ្វើបាន 4-10 វីដេអូអត់ទាន់មានអ្នកមើលហើយ Subscribe អត់ទាន់មានអញ្ចឹងគាត់បោះបង់ចោលហើយគាត់បាក់ទឹកចិត្តអូខេចំណុចនេះបងប្អូនកុំធ្វើកុំយកគំរូតាបងប្អូនត្រូវតែបង្កើតវីដេអូរាល់ថ្ងៃបងប្អូនត្រូវតែព្យាយាមរហូត1ឆ្នាំ2ឆ្នាំអញ្ចឹងការធ្វើ YouTube គឺមិនអាចរយៈពេល1ខែឬក៏កន្លះខែឬក៏1ឆ្នាំអីទទួលបានផលទេអាច2ទៅ3ឆ្នាំតើតែយើងមានវីដេអូច្រើននៅក្នុង social YouTube ហ្នឹងអូខេចំណុចនេះបងប្អូននឹងយល់ហើយខ្ញុំអត់មានអីចែកអំណែកទៅដល់បងប្អូនច្រើនទីកាលពីលើកទឹកចិត្តហើយនឹងរកផ្លូវឲ្យបងប្អូនធ្វើបើមិនជាបងប្អូនអត់ចេះធ្វើវីដេអូបងប្អូនអាចទៅរៀនតាមវីដេអូរបស់គេអូខេរបៀបចម្អិនម្ហូបឧបមាថារបៀបស្លអីមួយអញ្ចឹងស្លម្ជូរត្រូវដាក់អីខ្លះអញ្ចឹងបងប្អូនទៅមើលទៅរៀនតាមគេហើយយកមកថតធ្វើខ្លួនឯងនឹងទទួលបានជោគជ័យអូខេទន្ទឹមនេះដែរបន្ទាប់ពីយើងបានផុសនៅក្នុង YouTube ហើយយើងមាន social media TikTok ដែលមានចំនួន3នាទី5នាទី6នាទីដែលយើងយកកាត់វីដេអូយើងខ្លីៗយកទៅផុសនៅក្នុង social media TikTok ឬក៏ Instagram យក1នាទី2នាទីហ្នឹងយកទៅផុសអញ្ចឹងគេនឹងឃើញវីដេអូយើងនៅក្នុង TikTok ឬក៏ Instagram អញ្ចឹងយើងដាក់ link ទៅមកដែរនៅក្នុង TikTok យើងដាក់ link YouTube នៅក្នុង YouTube យើងដាក់ link TikTok ដល់ Facebook page អញ្ចឹងគេនឹងចុចគេចង់ដឹងថាគេដល់ពេលគេចូលមើលក្នុង TikTok គេចង់ដឹងវីដេអូយើង YouTube គេចុចទៅលើ link YouTube របស់យើងអញ្ចឹងវាមកនៅក្នុងchannel របស់យើងនេះគឺជាការរកលុយតាម social media អូខេនេះជាផ្លូវមួយដែលខ្ញុំប្រាប់បងប្អូនអរគ្នាអូខេប៉ុន្តែលក្ខខណ្ឌមួយទៀតដែលយើងទន្ទឹមថានឹងធ្វើវីដេអូឲ្យបានច្រើនហើយយើងត្រូវតែគោរព policy លក្ខខណ្ឌរបស់គេ TikTok ក៏មាន policy របស់គេ YouTube ក៏មាន policy លក្ខខណ្ឌរបស់គេ Facebook page ក៏មាន policy ហើយនឹងលក្ខខណ្ឌរបស់គេដែរយើងមិនអាចបំពានចំណុចណាមួយទេអូខេហើយអញ្ចឹងសង្ឃឹមថាមេរៀនមួយនេះបងប្អូននឹងយកទៅពិចារណាបើសិនជាបងប្អូនចង់ដាក់ចិត្តដាក់កាយធ្វើការរកលុយតាម YouTube ឬក៏តាម Facebook page ហៅថា make money online with social media អូខេអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងហើយនឹងជួបគ្នានៅវីដេអូក្រោយទៀតបើសិនជាបងប្អូនឆ្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបាយបាយ